សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំសូមបង្ហាញតាក់ទងនឹងកម្មវិធីមួយដែលមានឈ្មោះថា Bitdefender គឺជាកម្មវិធីការពារមេរោគនៅក្នុងកុំព្យូទ័ររបស់យើងក៏ដូចជាមេរោគនៅលើអ៊ីនធឺណិតដែលយើងកំពុងតែប្រើប្រាស់ connect ជាមួយនឹងកុំព្យូទ័ររបស់យើងនៅក្នុងកុំព្យូទ័រ Windows 10 របស់យើងអ្នកទាំងអស់គ្នាគួរតែមានកម្មវិធីការពារមេរោគប្រភេទនេះដែលវាជាកម្មវិធីដែលមានប្រជាប្រិយភាពក៏ដូចជាមានសមត្ថភាពខ្ពស់ដែលអាចជួយការពារទិន្នន័យក៏ដូចជា virus ផ្សេងៗនៅលើកុំព្យូទ័ររបស់យើងប្រសិនបើបងប្អូនទាំងអស់គ្នាមានចំណាប់អារម្មណ៍តាក់ទងទៅនឹងការដំឡើងកម្មវិធីនេះអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមវីដេអូក៏ដូចជាអាច contact មកខ្ញុំតាមរយៈ page Facebook របស់ខ្ញុំក៏បានដែរខ្ញុំមានសេវាកម្មក្នុងការដំឡើងកម្មវិធីប្រភេទនេះជូនអ្នកទាំងអស់គ្នាតាមរយៈអនឡាញបានផងដែរដោយតម្រូវឲ្យអ្នកទាំងអស់គ្នាមានអ៊ីនធឺណិតភ្ជាប់ឬក៏ Wi-Fi ភ្ជាប់ជាមួយនឹងកុំព្យូទ័ររបស់អ្នកទាំងអស់គ្នាខ្ញុំអាចប្រើប្រាស់កម្មវិធី Team Viewer ក៏ដូចជាអ្នកទាំងអស់គ្នាប្រើប្រាស់កម្មវិធី Team Viewer នៅលើកុំព្យូទ័ររៀងខ្លួនខ្ញុំអាចដំឡើងពីនេះទៅកាន់កុំព្យូទ័រជូនទៅកាន់កុំព្យូទ័ររបស់អ្នកទាំងអស់គ្នាបានផងដែរយើងមិនបាច់ជួបគ្នាទេពីព្រោះក្នុងឱកាសរដូវកាល COVID បែបហ្នឹងយើងត្រូវការរក្សាគម្លាតអញ្ចឹងហើយបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍ក្នុងការប្រើប្រាស់កម្មវិធីកម្ចាត់មេរោគដូចខ្ញុំបានបង្ហាញជូននេះអ្នកទាំងអស់គ្នាអាច comment ក៏ដូចជា contact មកកាន់ Facebook របស់ខ្ញុំបានអូខេវាជាកម្មវិធីមួយដែលយើងគួរតែសិក្សាហើយក៏គួរតែមានដើម្បីការពារនៅទិន្នន័យរបស់យើងដឹងថាទិន្នន័យរបស់យើងសំខាន់ណាស់អញ្ចឹងហើយយើងគួរតែប្រើវាដើម្បីការពារចំពោះកម្មវិធីនេះផងដែរយើងអាចប្រើប្រាស់វាបានរហូតដល់90ថ្ងៃដែលគិតថ្លៃផងដែរបើអ្នកទាំងអស់គ្នាចាប់អារម្មណ៍អាច comment ខាងក្រោមនេះបានអរគុណច្រើនសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាចំពោះវីដេអូដែលខ្ញុំបានបង្ហាញនេះយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតជាមួយនឹងកម្មវិធីផ្សេងៗក៏ដូចជាកម្មវិធីកម្ចាត់មេរោគសម្រាប់ប្រព័ន្ធកុំព្យូទ័រ Windows 10 របស់យើងបានផងដែរអរគុណច្រើនសម្រាប់ការទស្សនាក៏ដូចជាការ like ក៏ដូចជាការ comment ផងដែរយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមជម្រាបលា